ึกสองทีมกุนขมายกูตีมวยคือจะกูประกวดและคณะมัตเพียบอันตรายระเวียงกัมพูชีชิมวยนังไทยตักตีมวยร้อนวอนบาคาโลสราลร้อนวอนบาทอลเทงបាទថលថេងនេះយុ33ឆ្នាំរីឯអាជាស្ដីថលថេង21ឆ្នាំរីឯបាទកីឡាករថៃសេនធនុងបាទអាយុ33ឆ្នាំមិនប្រកាសថាអាយុតិចអាយុច្រើនទេប្រកួតតិចប្រកួតច្រើននេះ98ដងនៅក្នុងការប្រកួតរបស់កីឡាករបង្គោលខៀវតោះជើងក្រៅមួយបោះជង្គង់មួយតាក់ទុកថ្នមថ្នមមួយពីរមួយពីរញាក់ញាក់ញាក់គាត់ស្ដាំមួយរបស់ថលថេងបាទទស្សនិកជនក៏សូមអធិស្ឋានដែរសម្រាប់ LED យើងដាក់ឈ្មោះថៃភីជិតឆៃប៉ុន្តែកីឡាករថៃនេះត្រូវបានបដូរបាទបដូរបែរជាម្សិលមិញបាទអញ្ចឹងដូរមិនទាន់អញ្ចឹងក៏សូមអធិស្ឋានទស្សនិកជនដែរដែលកីឡាករដែលកំពុងប្រកួតនេះយើងដូរមកដាក់កីឡាករសែនធនុងវិញបាទអញ្ចឹងគេច្រឡំកីឡាករថៃដែលសារអ្នកប្រដូរយើងប្រដូរមិនទាន់បាទអញ្ចឹងក៏សូមអធិស្ឋានទួយទស្សនិកជនផងបាទបាទឥឡូវបន្តការប្រកួតទៀតបាទលោកផានារ៉ាគាត់បញ្ជាក់ច្បាស់ហើយបាទមានការយល់ច្រឡំបន្តិចបន្តួចទេបាទគាត់ជើងក្រៅមួយបាទផានុងស្ទូជូលអ្នកទប់មួយរៀលរបស់ថនុងបាទទឹកទី1ថ្នមថ្នមទេវាស្ដាំដែរញ៉ាក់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 បាទលោកទីបស៊ីវថាលោកជាអាជ្ញាកណ្ដាលបានប្រកួតឲ្យអស់ពីលទ្ធភាពចាំមើលទឹកប្រាក់បាទ600,000រៀលបានទៅលើកីឡាកររូបណាកីឡាកររបស់ព្រះរាជាណាចក្រកម្ពុជាយើងឬមួយក៏កីឡាករមកពីព្រះរាជាណាចក្រថៃគាត់ស្ដាប់មួយរៀតអាយ៉ាធ្វើឲ្យថលថេងដួលទាំងចំហគាត់ស្ដាប់មួយរៀតយ៉េសជួយស្ដាប់ជួយស្ដាប់ជិតចាប់ទឹកទី1ទៅហើយសម្រាប់គូចង្វីបាទហើយយើងថ្ងៃនេះយើងក៏មានការប្រកួតបាទសន្សំប្រាក់លៀនរបស់ភេសជ្ជៈពេលកំឡុងវើកផងដែរបាទ AM រីនពុថងជុំទី4ទៅហើយបាទរីឯឡុងរ៉ាមីនេះជុំទី1ទេចាំមើល AM រីនធ្វើបានដែរឬទេបាទគូទី3យើងនឹងដឹងច្បាស់ថា AM រីនជាប់បន្តទៀតឬមួយក៏ធ្លាក់ត្រឹមហ្នឹងឬមួយក៏ឡុងរ៉ាមីឡើងជាបន្តបាទឥឡូវបន្តការគូរៀតស្ដាំម្ដាយបាទចាប់ទឹកហើយចាប់ទឹកទី1ទឹកទី2 round 2បាទទឹកទី2 round 2 Thailand កម្ពុជា42ប្រកួតបាត់ពិសោឈ្នះ33សែនតនុង98ប្រកួតឈ្នះ75បាទបញ្ជាក់ថាការប្រកួតរបស់កីឡាករទាំងពីរនេះនៅក្នុងប្រភេទទម្ងន់51គីឡូក្រាមបាទទម្ងន់នេះគឺស្រាលបាទទៀបមែនតើបាទកីឡាករថៃនោះ1.56ទេខថេន1.63បាទអញ្ចឹងមើលទៅល្អិតៗដូចគ្នាប
បាទអញ្ញាកដាទេពស៊ីបថានាំមកជូនដោយភេសជ្ជៈពៅកម្លាំងវើបង្កើនធម្មពលជំនួយការចងចាំនិងបន្សាបភាពស្រវឹងបាទនឿយហត់អស់កម្លាំងអីបាទកំភ្លេចពិសាភេសជ្ជៈពៅកម្លាំងវើបាទដាក់មកកំប៉ុងទៅគេថាមានកម្លាំងមហាសាលតែម្ដងបាទវើជួយបានច្រើនណាស់បាទហើយទឹកបរិសុទ្ធកម្ពុជាក៏អញ្ចឹងដែរបាទហាត់ប្រាណឲ្យអស់កម្លាំងអីបែកញើសស្រាក់ស្រាក់អីបាទទឹកសុទ្ធកម្ពុជាគឺដាក់មកដបទៅគឺថាកម្លាំងពេញតែម្ដងបាទកាច់ពីថលធេងជង្គង់របស់ថាណុងជង្គង់សែនថាណុងជង្គង់ថលធេងបាទអញ្ញាកដាមកឯងអញ្ញាកដាថាវាយបាទវាយបាទវាយឲ្យរឿងកជ្រួលចឹងតិចបាទបាទដែរពូក៏ទូចទូចបាទក៏លោថាមួយស្រាលហើយសំខាន់កពស់គឺទៀបទៀបទៅទៀតបាទកាច់បោកវាយឆ្វេងខាវស្ដាំអូប្រុងប្រដៅដាក់ដៃនេះដូចសកលហ៎បាទអញ្ចឹងក៏អញ្ចឹងដែរហើយសំខាន់ឲ្យវាយបាទឲ្យឆ្វេងចូលរបស់អាស្ដាំរបស់ថុលធេងមិញឆ្វេងស្ដាំឆ្វេងស្ដាំអូបាទក្រសេឆ្វេងស្ដាំបាទចូលមករក7 8ដៃមើលអត់តាន់ទេបាទថាតែបាយយឺតតិចហើយជាជនជនបាទលឿនពេកចាប់កាច់អូយចង្គំរបស់សែនតាណងប្រកួតបន្តទៀតស្ដាប់ម្ដាយចូលពួកឆ្វេងរបស់ថុលធេងលោកឆ្វេងតាណងត្រាក់ឆ្វេងចេញពីថុលធេងថុលធេងគេអ្នកផ្ដាល់មកពីសមាគមកីឡាផ្ដាល់ក្រសួងកសិកម្មកូនសិស្សអេប៊ូថងបាទអាគ្រូចំនួនមុនជាអធិរាជបាទជើងរន្ទះបាទមកចាប់ជើងជាប់តាត់ឆ្វេង30វិនាទីចុងក្រោយអាឆ្វេងស្ដាំរបស់ថុលធេងបាទពីរដៃនេះគឺថាសំណំសំសួនគឺចង់ត្រុតតែមិញបាទកណ្ដាប់ដៃនេះគេថាអ្នកលេងកណ្ដាប់ដៃសកលណាអាមិនសូវប្រើកែងទេជង្គង់បាទជង្គង់ហើយនឹងកណ្ដាប់ដៃចេញច្រើនទៀតឆ្វេងមួយចូលពោះចាប់ទឹកទី2ទឹកទី3រ៉ោនស្រីលោកនឹងលោកអ្នកនឹងឈ្នះរង្វាន់50លានរៀលកើនឡើងដល់100រង្វាន់ហើយឥឡូវបន្តការប្រកួតនៅលើសង្វៀនប្រកួតឆ្វេងស្ដាំឆ្វេងស្ដាំ1-2បាទរបស់ឆានុង1-2អត់បញ្ហាទេឡើងជង្គង់ក្រែងគ្នាឡើងជង្គង់ឡើងជង្គង់សែនធនុងតកៅគូរិតតាញ៉ែតតស្ដាំមួយទៀតរបស់ថុលធេងយ៉ាងម៉េចទៅហើយធនុងដល់លេងដើរចូលបាក់កឡូស្រាលតែកឡូស្រាលរបស់ធនុងនេះ98ដងមិនធម្មតាទេឈ្នះ75ទៅហើយចាញ់20ទេបាទបំរងយាតតគាត់ស្ដាំមួយរៀត1-2របស់តនងឆ្វេងស្ដាំអត់បញ្ហាតតមួយតតមួយយាវៃតនងតតបានមុនតនងស្ទុះចូលបាទថាតែស្ទុះចូលតនងតតកាត់បាញ់មិញឆ្វេងស្ដាំរបស់ថុលធេងគាត់ស្ដាំមួយទៀតរបស់ថុលធេងចាំមើល60ម៉ឺនរៀលរបស់ពេជ្រជាពេលកម្លាំងវើកបានទៅលើកាឡាកោបង្គោលកោរហមឬបង្គោលខៀវសូមទស្សនាទាំងអស់គ្នាគាត់ឆ្វេងមួយទៀតរបស់ថនុងគាត់ស្ដាំរបស់ថុលធេង
ញាក់ញាក់វាស្ដាំម្ដាយវាស្ដាំឆ្វេងឆ្វេងស្ដាំហល់តែតត់មកល្អមែនតែនជាក់ឆ្វេងទុបញាក់មកជើងទុបទៀតគាត់ស្ដាំ1212គាត់ជើងក្រោមមួយរបស់ថនុងអត់ដួលទេគាត់ជើងក្រោមទៀត1212ស្ទូចូលពីពុះហើយវាយលើទៀតរបស់ថនុងក៏ប៉ុន្តែអត់បញ្ញាទេសម្រាប់ថុលថេងវិញស្ដាំតតស្ដាំមួយទៀតរបស់ថុលថេងបាទនេះពីដៃបានម្ដាយទៀតតែខោញាក់ឆ្វេងស្ដាំពីឆ្វេងវាស្ដាំតតឆ្វេងមួយទៀតតតស្ដាំមួយទៀតពីថុលថេងវាស្ដាំសងវិញរបស់ថ្នុងញាក់ឆ្វេងញាក់ស្ដាំគាត់ឆ្វេងរបស់ថ្នុងក៏ប៉ុន្តែថុលថេងវាពួរអត់ដល់ដូចគ្នាគាត់ស្ដាំត្រូវប្រផាត់បន្តិចលាន់លុបផ្លាប់បាទអីហើយចាប់ជើងបានធ្វើអត់កើតតតទៅគ្រាន់តែខូចចំហមិនបានដួលទេញ៉ាក់ញ៉ាក់តតជើងក្រៅមួយទៀតរបស់ថាណុងចាប់ទឹកហើយទឹកទី3ទឹកទី4 Round 4បាទទឹកទី4ហើយហើយក៏សូមអរគុណដល់ធនាគារជីបម៉ុងបង្កាត់លទ្ធភាពដ៏សម្បូរបែបសម្រាប់លោកអ្នកទឹកក្រូចអាយមាន3រសជាតិអាយកូឡាអាយក្រូចឆ្មានិងអាយផ្លែឈើចម្រុះពិសាទឹកក្រូចអាយកំភ្លេចពិនិត្យក្រវល់កំប៉ុងដើម្បីឈ្នះទឹកប្រាក់ចាប់ពី5000រៀល10000រៀលនិង4លានរៀលបាទពិសាឲ្យឈ្នះរង្វាន់បាទហើយសំខាន់គឺរសជាតិឆ្ងាញ់ពិសាតែម្ដងបាទសម្រាប់ទឹកក្រូចអាយបាទ3រសជាតិបាទអញ្ចឹងបងប្អូនអាចជ្រើសរើសយករសជាតិណាក៏បានដែរសំខាន់គឺយកចាប់អារម្មណ៍រសជាតិណាញ៉ាំរសជាតិនឹងទៅបាទនិយាយទៅ3រសជាតិនេះឆ្ងាញ់ទាំងអស់បាទបាទអាយកូឡាអាយក្រូចឆ្មានិងអាយផ្លែឈើចម្រុះបាទសម្រាប់ខ្ញុំខ្ញុំចូលចិត្តអាយក្រូចឆ្មាបាទអាយក្រូចឆ្មាឆ្ងាញ់បាទអញ្ចឹងបងប្អូនអាចមានជម្រើសបាទ3រសជាតិរបស់ទឹកក្រូចអាយបាទឥឡូវទស្សនាជាបន្តទៀតបាទទស្សនាកិច្ចជនទស្សនានៅក្នុងពេកបាទថាឲ្យកីឡាករបាទទាំងកម្ពុជាទាំងថៃនឹងធ្វើការប្រកួតបាទឲ្យបាទឲ្យគេហៅថាហើយវាអពិសមត្ថភាពណាកុំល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 ុំបាទបាទនិយាយទៅឡាកតពីនេះប្រើដៃឲ្យជង្គង់ច្រើនបាទអត់មានកែងទេកាច់ដួលបាត់ទៅហើយបង្គុលខៀវបាទសិនតនុងកាច់ថុលថេងបដួលដរិចស្ដាំម្ដាយរបស់ថុលថេងលោកឆ្វេងទៀតតនុងតតឆ្វេងស្ដាំតនុងតតបាទថុលថេងគេប្រើកណ្ដាប់ដៃអេសានតនុងគេទាត់ស្កាត់អូយបាទបាត់មកមកដៃឆ្វេងរបស់សានតនុងឆ្វេងស្ដាំទៀតទាត់ឆ្វេងរបស់សានតនុងឆ្វេងមកដៃចូលកញ្ចប់មាត់ពីសានតនុងចូលស្ដាំវិញរបស់ថុលថេងអូយតនុងខាវឆ្វេងមកបាច់ទឹកខ្ចាយទាត់ឆ្វេងកັບចានស្ដាំមកជើងរបស់តនុងក៏សູ້មកដៃរបស់ថុលថេងឆ្វេងស្ដាំថុលថេងតនុងស្ដាំសងនឹងមកគេហៅថាវាយវាយអញ្ចឹងបាទបាទមួយថ្ងៃឯងអត់វាយបាទវាយរឿងលុំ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 បាទឥឡូវទឹកទី4នេះឃើញថាបើចេញស្នៀតប្រយុទ្ធមករឿងក៏ក្រើកបន្តិចបាទរាក់ឆ្វេងថុលថេងស្ដាំអូចូលកែងរបស់ថានុងជង្គង់ថានុង
បាត់ពិសោតខាងថៃចិត100ហ្នឹងថ្ងៃនេះប្រកួតថ្ងៃនេះសែនតំណងគេប្រកួតគម្រប់99ដងមកគេហើយអាថោតេងប្រកួតដើមតែលើក43ប្រកួតរបស់គេទេថ្ងៃនេះអាដួលហើយប្រងថែមទៅជាមួយគេចាប់ទឹកហើយបាទទឹកទី4កាឡានេះកាឡា5ទឹកហើយឆ្វេងស្ដាំអូយបដូរគ្នាហ្នឹងបាទអូយបាទអត់អីទេអូយសែនតំណងកាច់បដួលជគង់ចាប់កវែងអត់ចាប់ទឹកទី4ទឹកទី4បានទៅហើយទឹកទី5ដែលជាទឹកដាច់ព្រាត់ Final Round ក្រូចអាយ I want to fun ទឹកក្រូចអាយមាន3រសជាតិអាយកូឡាអាយក្រូចឆ្មានិងអាយផ្លែឈើចម្រុះពិសាទឹកក្រូចអាយសូមគុំភ្លេចពិនិត្យមើលក្រវិលកំប៉ុងលោកអ្នកនិងឈ្នះរង្វាន់យ៉ាងច្រើនសន្ធឹកធាប់ដូចជាទឹកប្រាក់ចាប់ពី5000រៀល10000រៀលរហូតដល់4លានរៀលផងដែរនិងទឹកក្រូចអាយរាប់លានកំប៉ុងថែមទៀតផងCambodia Water ទឹកបរិសុទ្ធកម្ពុជាបនសុទ្ធគ្រប់ដំណាក់ដើម្បីសុខភាពសម្រាប់ពិសានិងឆុងទៅដោះគោ Chim Mong Len Chim Mong Len condo មួយចំហៀនទៅកាន់ការរស់នៅបែបថ្មីរបស់អស់លោកអ្នកឥឡូវបន្តការប្រកួតនៅលើសង្វៀន Work របស់យើងឆ្វេងម្ដាយល្អមែនទែនបាទឋានងសិលាឆៃតាត់ឆ្វេងរបស់ឋានងអត់ទៀតអត់បញ្ហាដល់ចូលបាទនេះពីទឹកទី3ដែរហើយបាទទឹកទី5ដែរអធិស្ឋៃ1-2ទៀតបាទចូលឆ្វេងស្ដាំឆ្វេងស្ដាំអីយ៉ា1-2បាទរបស់ថលថេងចាប់ដើមឡើងជង្គង់ឡើងជង្គង់កំលថលថេងលោកអាញាកណ្ដាលលោកទេពស៊ីវថាញេកអែអោបជាប់ធ្វើអត់កើតឡើងជង្គង់មួយរៀតអត់បញ្ហាមួយនាទី12នាទីចុងក្រោយនៃទឹកទី5ចាំមើលអ្នកទទួលបានទឹកប្រាក់60លានរៀល60,000 រៀលអធិស្ឋៃបាទពីភេសជ្ជៈទៅកម្លាំងវើកបាទថលថេងជាមួយនឹងថាណុងគាត់ជើងក្រោមរបស់ថលថេងថលថេងដើរចូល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 ញ៉ែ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 ថលថេងអត់តន់ធ្វើអីស៊ូចូលអោបឡើងជង្គង់ឆ្វេងស្ដាំឆ្វេងស្ដាំដូចគ្នាអពួររិញលោកអាញាកដាលញ៉ែដាក់ចូលវាឆ្វេងវាស្ដាំវាស្ដាំតាត់ស្ដាំមួយរៀតតាត់ស្ដាំមួយទៀតពីថលថេងខុសដាក់ចូល15វិនាទីចុងក្រោយនៃទឹកទី5តើអ្នកណាបានទឹកប្រាក់60,000រៀលពីភេសជ្ជៈបើកម្លាំងមើលប្រាក់ឧបត្ថម្ភបន្ថែមឆ្វេងវាស្ដាំឲ្យគ្នាចាប់ទឹកហើយទឹកទី5ត្រូវបានបញ្ចប់បាទលោកអញ្ញាកណ្ដាលលោកទិវស៊ីវថាកំពុងតែមើលឆ្វេងមើលស្ដាំប្រមូលក្រដាសចៅក្រមទាំង5រូបតាតើនរណាទទួលបាន600,000រៀលពីភេសជ្ជៈបើកម្លាំងវើកបាទរូបភាពកន្លងមកប្រហែលទឹកកន្លងមកឆ្វេងស្ដាំទាយស្ដាំម្ដាយរបស់ថលថេង
ដរិចឆ្វេងម៉ាត់ស្ដាំល្អមែនតែនបាទថុលថេងឆ្វេងពីថនុងឆ្វេងពីថនុងស្ដាំដៃពីថនុងវាឆ្វេងវាស្ដាំវាឆ្វេងវាស្ដាំពីថុលថេងចាំមើលបង្គោលក្រហមឬបង្គោលខៀវជាអ្នកទទួលបានជ័យជំនះបាទលទ្ធផលបន្តិចទៀតនឹងដឹងហើយ5ទឹកមែនគូនេះបាទបាទបាទក្រហមឬខៀវបាទចាំមើលលទ្ធផលបាទក្រហមឬខៀវបង្គលក្រហមកីឡាករផលថេងឈ្នះកីឡាករបង្គលខៀវសែនធនុងតសិលាឆៃដោយពិន្ទុបាទឈ្នះដោយពិន្ទុអញ្ចឹង60,000 រៀលបាទបាទ600,000 រៀលជូនដល់កម្ពុជាបាត់ទៅហើយ